កដុលមួយគេបានចេញមករៀបចំផ្ទះគេដើម្បីចេញដំណើរចេញទៅរកស៊ីយកទៅចេញទៅលក់ដូរអីចឹងណាមួយឆ្កែគេអ្នកបើកឡានទាញមួយផ្ទះរបស់គេទាញអត់ទៅតាមពិតគេអត់ទាន់រៀបចំហើយហើយជាប់ជាមួយផ្ទះគំនូរបស់គេធំខ្លាំងមែនទែនគេបត់មកដូចឆាត់ចឹងតមកទៀតអូគេថារួចរាល់ហើយទៅចេញដំណើរទៅមានអ្នកគ្នាគេគេចាប់ដើមចេញដំណើរចេញទៅបានបើកឡានផងគេបានច្រៀងផងយ៉ាងសប្បាយរីករាយរបស់គេអញ្ចឹងណាក្នុងការទៅចេញរស់ស៊ីចេញទៅលក់ដូររបស់គេហ្នឹងហើយបន្តមកទៀតអាកដុលគេបានកំពុងតែឆុងកាហ្វេឆុងអីរបស់គេក្នុងឡានរបស់គេហ្នឹងលយខ្លាំងមែនទែនហើយផ្លូវវាលាក់ពេកខ្លាំងហោះបានធ្វើឲ្យកពុបទឹករបស់គេគេបានដងទឹកពីក្រៅមកវាឡក់ចូលក្នុងស៊ីវតែរបស់គេគេបានកាច់ពោតតាមផ្លូវគេមានជំនាញគេអស្ចារ្យខ្លាំងមែនទែនគេកាច់ឲ្យគេយកអាជើងរបស់គេទាត់ដូចទាត់បាល់អីចឹងលយខ្លាំងលយខ្លាំងហើយបន្តមកទៀតអាឆ្កែនៅខាងមួយគេបានយកស្មៅដើម្បីឲ្យគោតាមស៊ីស្មៅគេបន្តមកទៀតអាកដុលគេយកដបមួយដើម្បីយកស្បាច់ទឹកដោះគោដែលកំពុងតាមស៊ីស្មៅនៅខាងមុខស្រាប់តែគេបានទឹកដោះគោមកដល់គេថាបានហើយបានហើយគេយកអាទឹកដោះគោនឹងយកទៅធ្វើឆុងកាហ្វេរបស់គេហ៎អាទាខ្ជិលជាងគេដេកងើបក្រោយគេម៉ងរោគេទៅចាប់ដើមរោអាគេដេកមិនតាន់ងើបទៀតដល់ទាញភួយមួយវ័យគេបានគេងើបគ្នាគេ3នាក់មិត្តភក្តិរបស់គេគេចាប់ដៃគ្នារស់ស៊ីអីចឹងណាគេវិនិយោគជាមួយគ្នាមានគេងើបគេនៅឆ្ងាប់ដេកមិនតាន់ឆ្អែតទៀតបានតម្លាក់ដេកទៅវិញមានណាខ្ជិលជាងគេមកអាទេមួយហ្នឹងតែមានណាត្រមកកដុលគេបានចុចកុងតាក់របស់គេចុចទៅមានណាបន្ទប់របស់គេចាប់ដើមត្រឡប់ទៅជាកន្លែងងូតទឹកដល់កន្លែងជាបន្ទប់ទឹករបស់គេគេរួតមកចេញជាអាងទឹករបស់គេសម្រាប់ឲ្យគេងូតទឹកទៀតជាលយខ្លាំងមែនតើណាផ្ទះរបស់គេតូចប៉ុណ្ណឹងឯងក៏តែទំនើបខ្លាំងនៅក្នុងហ្នឹងអីក៏មានដែរមួយសេតមកហើយគេងូតទឹកឯងចាប់ដើមងូតទឹកគេច្រៀងផងគេស្អីផងគេពងសប្បាយរីករាយក៏ពេលពងងូតទឹកមានមានសត្វចាបមកមើលគេងូតទឹកទៀតបានឃើញពួកអាចារ្យមកមើលគេងូតទឹកចឹងគេបានដេញអាសត្វចាបថាចេញទៅចេញទៅហើយគ្មានជីវធម៌មកមើលគេងូតទឹកចឹងយកច្រាស់ដោះក្អែលដេញវៃចាបមានហើយងូតទឹកយូរពេកទៅបាកដុលចុចអាកន្លែងងូតទឹកឯងខ្លាចទៅជាតុកញ៉ាំអាហាររបស់គេអាហារពេលព្រឹករបស់គេខ្ជិលជាងគេមកអាទេគេធ្វើអាហារធ្វើអីរួចរាល់ហើយអីណាឯងទៅងើបពីដេកតងូតទឹកហើយទៀតមានអាស៊ីលឿនជាងគេអាខ្ជិលជាងគេតែស៊ីលឿនជាងគេអាណាឆ្កែគេអ្នកបើកឡានគេបានចោលចង្កូតឡានគេគេរត់មកស៊ីអាហារពេលព្រឹករបស់គេដែរនោះមានបានស៊ីណាដោយសារផ្លូវវាតក់ពេកអាហារបានជ្រុះចេញពីសមរបស់គេគេខំអាឡឹកស៊ីមានអូស៊ីអត់បានស៊ីទេហាទូរបស់គេល្អិលមកបែកអាឡឹកពេញមាត់របស់គេបានយកកបិតគីអាឡឹកនឹងចេញគេគីដូចកោពុកមាត់របស់គេចឹងអាឡៃតាគីគេមើលអាសត្វទាអាសត្វកដុលពីរនេះស៊ីអាហារអស់បាត់ហើយនៅសល់តែអានំប៉័ងមួយចំណិតទេគេខំប្រឹងមើលមើលមើលអានំប៉័ងមួយចំណិតនេះគេច្បាស់គេបានចាប់យកអាពោតមួយយកមកស៊ីដែរចាក់ទៅអាសមចូលជាមួយណាដោយខ្សែភ្លើងឆក់គេទៀតខ្លាយទៅជាពោតពងបាទណានៅសអាក្របពោតមួយបាទផ្ទាន់ផ្ទុះចេញមកគេពងមើលមើលផ្ទុះមុខបុកចំជាមួយភ្នែករបស់គេទៀតធ្វើគេឈឺភ្នែកហើយគេអាឡាស៊ីស៊ីអាហារគេភ្លេចនឹកថាអត់មានអ្នកបើកឡាននោះអាឆ្កែគេកំពុងអាស៊ីពនពងគេរាប់តែគេទៅតែភ្ញាក់ខ្លួនថាអត់មានអ្នកបើកឡានគេអូមានគេភ័យគេតែម្ដងអាឡានចិត្តធ្លាក់ជ្រុះហើយនោះគេរត់ទៅយ៉ាងលឿនដើម្បីទៅបើកឡានគេហើយវិញមានណាបូតអាកតុយឡានខាងក្រោយទៅបាទទៅតាក្បាលឡានណាកតុយទៅក្រោយវិញបាត់គេសប្បាយគេថាគេអាចទៅចកោតឡានវិញបានតែមានណាគេបានបើកតាក្បាលឡានខាងមុខទៅបាត់ណាកតុយឡាននេះបានរបូតឲ្យល្អិលចុះមកខាងក្រោយវិញនៅសល់ណាកដុលឲ្យជាមួយណាអាទានៅក្នុងអាកតុយឡានហ្នឹងបៀងធ្លាក់ទៅជ្រុះហើយតែគេទប់ជាប់មានទេមកបានជាគ្នាជាមួយអាឡានផ្សេងទៀតធ្វើឲ្យកវត្តកវែងបោកបក់គេពេញក្នុងអាឡានហ្នឹងអាទេគេព្យាយាមទេទូរស័ព្ទហៅជំនួយទៀតហើយអាកដុលគេបានតោងជាមួយអាបកគោលអាបកគោចរាចរណ៍ឡានរបស់គេអាឡានរបស់គេចិត្តធ្លាក់ជ្រួហ្នឹងគេតោងមកវិញឯណាគ្នាគេទាំងពីរហ្នឹងក្រៅពីគេរកជំនួយអត់បានអាទេបានអត់ក្បាលចេញទៅខាងក្រោយទៅគេឃើញអារថភ្លើងក៏កំពុងតែមកហ្នឹងគេភ័យគេខ្លាំងពេកគេអត់ដឹងធ្វើម៉េចគេបន់ព្រះបន់ដូនបន់តាណាងអត់ដែរដែលឡានរបស់គេអាចចេញទៅមុខតាន់អត់បានបុកមានគេធូរទ្រូងរបស់គេមកគ្រាតែមានណាគេមិនតាន់ផុតពីគ្រោះថ្នាក់ណាគេមើលទៅខាងមុខមានអារថភ្លើងមកទៀតតែសេនាងរថភ្លើងទៅផុតមានណាបានធ្វើអាឡានរបស់គេដាំដង10 20ត្រឡប់អាគេនៅក្នុងនឹងវិលមុខចិត្តដាច់ខ្យល់ហើយតែអាឆ្កែគេកំពុងតែបើកមកគេអត់ដឹងអាបាត់កតុយឡានគេណាតែសណាងលោគេដាំដងចុះឡើងទៅបានមកពាក់យកជាប់ជាមួយអាឡានរបស់ឆ្កែដែលកំពុងបើកវិញលយខ្លាំងមែនតើ។